ព្រះស្រីបុត្រប្រមោកលៀនស្ដាប់ធម៌ដំបងជាសោតាក្រោយពីបររលុះធម៌ព្រះស្រីបុត្រ15ថ្ងៃអត្ថមានសង្កន្លះខែជាយាមកំណត់ចូលឈានចេញឈានទៅមើលអនុបតិធម្មវិបស្សនាគម្ពីរបញ្ជាក់អត់មានអត្តនោមតិទេគម្ពីរបញ្ជាក់អនុបតិធម្មវិបស្សនាព្រះស្រីបុត្រចេញឈានចូលឈានកំណត់អង្គធម៌មួយលោកចូលឈានហើយលោកចេញឈានយ៉ាងម៉េចចូលបឋមឈានចេញបឋមឈានលោកកំណត់វិតកៈចូលបឋមឈានចេញបឋមឈានតដែលលោកកំណត់វិចារៈចូលបឋមឈានចេញបឋមឈានកំណត់បៃតិណាកំណត់អង្គឈានទាំង5ចូលចេញវិតកៈវិចារៈបៃតិសុខៈឯកកតាកំណត់5កំណត់តទៅទៀតภาษะវេទនាសញ្ញាចេតនាកំណត់5ទៀតចេញពីធម្មជាតិកំណត់ទៀតបាន10កំណត់ទៀតឆន្ទៈអធិមកឆន្ទៈអធិមកខវិរិយៈបៃតេឧបេខាមនសិការៈ6ទៀត16ធัวនេះលោកចេញពីបឋមឈានកំណត់ដងចេញពីបឋមឈានកំណត់ដងចេញគ្រប់16បានចេញពីទុតិយឈានតមកកំណត់ដដែល16ដងទៀតចេញពីតតិយឈានដដែលកំណត់16ដងកំណត់ធ្វើឲ្យបញ្ញារបស់លោកចាស់មានកម្រិតឈានជាបាតដល់វិបស្សនាឈានជាបាតដល់វិបស្សនារហូតបរលុះធម៌យើងអត់ទៅសិក្សាគម្ពីរស៊ីជម្រៅយើងចាប់តែហេតុផលនៃការបរលុះមកផ្លេងទៅយើងយកថាអត់ឃើញបដិបត្តិអីផងនឹងបរលុះធម៌សម័យព្រះនឹងអគ្គសាវកសិរីបុត្របដិបត្តិអគ្គសាវកមោគលានព្យាយាមទៅងុយសឹងព្រះពុទ្ធអង្គឲ្យនៃផ្សេងឃើញទេ7ថ្ងៃបានត្រាស់ដឹងវិសត្តហង្វិយមិត្វាព្យាយាម7ថ្ងៃគម្ពីរទាំងអស់មិនថាលោកអត់បដិបត្តិអគ្គសាវកព្រះអានន្ទដើរចង្ក្រមទាំងយប់ទាំងថ្ងៃកំណត់អិរិយាបថលើកដាក់កំណត់ធាតុកំណត់អីនឹងរហូតដល់តែបរលុះធម៌ក្នុងយប់នោះមិនថាអត់បដិបត្តិបញ្ញវគិត្រាស់ដឹងដំបងមិនថាអត់បដិបត្តិស្ដាប់ធម៌រួចក៏បរលុះធម៌អញ្ញាកោតញ្ញៈក្រៅខ្លះទៅក៏ទៅបិណ្ឌបាតអង្គដែលនៅក៏ព្យាយាមចម្រើនបដិបត្តិគម្ពីរមិនសំដែងតែកិច្ចនៅក្នុងនឹងវាត្រូវទៅអញ្ចឹងមិនមែនអត់បដិបត្តិឲ្យស្ដាប់ទៅធម៌មួយយ៉ាងទេស្ដាប់ប្រសូតមួយហើយបាននៃប្រសូតនេះក៏កំណត់សតិប្បដ្ឋាននឹងឯងកំណត់កាយវេទនាចិត្តធម៌កំណត់ទៅក្នុងរយៈពេល7ថ្ងៃ5ថ្ងៃ3ថ្ងៃនឹងរហូតដល់ស្ដាប់ប្រសូតបន្តទៀតបណ្ឌុះទៀតស្ដាប់ប្រសូតបន្តទៀតបណ្ឌុះទៀតព្យាយាមកំណត់ទាំងព្រះពុទ្ធអង្គនៅថែនៅរសានៅឲ្យនៅប្រទេសនានឹងនៅជាអាចារ្យក្នុងខណៈយប់ថ្ងៃនឹងរហូតដល់បញ្ញវគិបរលុះធម៌នឹងគឺការបដិបត្តិកំពូលថាទេអ្នកមិនបដិបត្តិមិនលុះច្រើនជាងអ្នកបដិបត្តិតិចទេសម័យព្រះនោះពោលចឹងខុសផ្លូវរួចទុកដូចគ្នាមិនក៏កាន់យកតែផ្លូវនោះផ្លូវនេះឲ្យខុសព្រោះបុគ្គលខុសគ្នាឯងឧបដិតញ្ញូលោកបរលុះធម៌លឿនប្រាប់ឲ្យកុំទៅធៀបកុំទៅផ្ទឹមមួយលោកបរលុះធម៌លឿនឧបដិតញ្ញូវិបច្ចតញ្ញូយើងទៅចាប់ឧបដិតញ្ញូអត់ឃើញបដិបត្តិយើងអត់បដិបត្តិតាមឧបដិតញ្ញូគ្រោះថ្នាក់ណាគ្រោះថ្នាក់ខ្លួនឯងហ្នឹងវាក្រិនត្រឹមតែទៀនក្រិនត្រឹមតែសិលវាដេកត្រាំក្រិនត្រឹមតែទៀនសិលវាអត់ឡើងវិបស្សនាកើតអត់ព្យាយាមបដិបត្តិទៅហើយទៅធៀបនឹងឧបដិតញ្ញូក្រិនតែម្ដងបុគ្គលនេះគ្រោះថ្នាក់ណាដូចអ្នកធ្វើស្រែទៅធៀបនឹងស្ដេចផែនដីវរាជាអញ្ចឹងទៅសិក្សារឿងអស់ហ្នឹងកុំថាសម័យពុទ្ធកាលអត់មានកិច្ចបដិបត្តិអត់មានអីអត់ទេមានទៅសិក្សាឲ្យល្អិតសត្វធម៌ឲ្យទៅបង្កើតធម៌ឲ្យមានណាទៅបង្កើតធម៌និយាយទៅនឹងបន្តិចទៀតឃើញគេអ្នកបដិបត្តិកម្មដ្ឋានសមថៈក៏ដោយវិបស្សនាអីដែលគេចូលទៅវគ្គកម្មដ្ឋានអីផ្សេងទៅសោយគេទៅបង្កើតធម៌ធ្វើអីធម៌មាននៅជីវិតចាំថ្ងៃសុទ្ធទៅធម៌ដូចសំដែងពីដើមថាវាធម្មៈហើយតែចាប់បានទេសតិទុនបញ្ញាខ្ចីនេះចាប់បានទៅវិជ្ជមានតែបញ្ញត្តិចាប់បានទៅចិន្តាមយៈបញ្ញាចាប់បានទៅតាមបរិយ័តដែលរៀនការប្រតិទល់លក្ខណៈវាអត់ទល់ខ្លះដាច់ខ្លះវាអត់ជាប់ជានិច្ចបានវាត្រូវទៅគួតត្រូវទៅព្យាយាមស្ថានទីស្ងប់ស្ងាត់តាមវគ្គតាមពេលទាំងអស់ហ្នឹងធ្វើអញ្ចឹងមិនបង្កប់ធម៌អត់បង្កប់ទេអត់មានណាទៅបង្កប់ធម៌ផងធម្មៈធ្វើកិច្ចធម្មៈតាអាហ្នឹងនិយាយឲ្យវាស៊ីជម្រៅទៅវិញអញ្ចឹងដែលដើរទៅហ្នឹងមានសត្វបុគ្គលណាដើរហ្នឹងវាយកធាតញ៉ាំងធាតទាំង3ទៀតឲ្យធ្វើកិច្ចដែលកើតពីចិត្តជាសមុទ្ឋានវាធ្វើកិច្ចដើរទៅហើយវាទៅអង្គុយទៅហើយវាទៅកំណត់ទៅដំបូងវាមិនតាន់បច្ចៈដល់បច្ចៈទៅបញ្ញាវាកើតទៅវាកើតវាបច្ចៈទៅវាលះគេលេះទៅធម៌ធ្វើកិច្ចផនធម៌មានសត្វបុគ្គលណាទៅធ្វើយើងនេះនៅវាជាប់សត្វបុគ្គលទៅឃើញគេធ្វើហ្នឹងមានសត្វបុគ្គលដល់តែគេចង្ក្រមគេកំណត់ជាគណៈដើរដាក់ទៅគេកំណត់ទៅវាច្បាស់ជាគណៈទល់នឹងសភាវៈគណៈគេអស់សកាយៈទិដ្ឋានុស័យអត្តានុទិដ្ឋិជាគណៈទៅមានសកាយទិដ្ឋិណាក្នុងគណៈដែលគេដើរហ្នឹងគេកំណត់ណាបច្ចៈច្បាស់ណាដល់តែយើងមើលគេពីក្រៅសកាយទិដ្ឋិពេញខ្លួន
dương mơ cái không về để cái chạ khả năng nâng rụp ca dương cào nâng dương chập bành nhạt dương này về sạc cái gì thế tại từ khơi kê tha sạc cái gì thế à kê nó chia khả năng từ rưỡi à luôn ấy nơi sạc cái thế được ở si chùm rưỡi được nâng trọ nơi cam mặt than tiếng mà phây mũi trâu trọ na của rụi túc từ tam ông bạn đi say phản sát công bọc căn vô trọ anh đây mà giang ở trời thế thầm mẹ thôi cách thầm mẹ thiệt tô năng dê vẽ kiện mà nàng thiệt bắn nó thôi cách đờ thiệt tô năng thả năng thiệt bắn nó cầm bông thì chùa bông thì cái khơi cái đờ chẳng có nâng thiệt đấy nè thiệt tô năng xạ nị ba chân năng thiệt bắn nó đây ông cối thiệt tô năng xạ chân năng thiệt bắn nó đây thiệt từ giàu vẽ thiệt tội smu hang con han tệ thiệt bắn nó chập dụcประชุมระบอบthiệt viết thơ cáchระบอบthiệtทำให้วันมุตตาสะกัดโตอภิวตาการุยพอดปีทั่วให้เธอในกิจในเวอดเมียนนี่ได้กาไปเชี่ยไม่ได้เคยสัตว์บุคคลเธอตำบงวิจารณ์ปัญญาสันให้ยี่บันติเตียนตำบงวิจารณ์ปัญญาอัดเมียนนาพอดปีปัญญาที่เกิดหมอนี่รวงวงนี่สกายยิตเทนี่เป็นไงจังการปะในบัดเนื้ออัดเมียนเคยลงสมัยเนี่ยเมียนปองสมัยท่าเกิดปะในบัดดำบงตรึพอดปีปัญญาเนี่ยเมียนเนี่ยตรึดอกสกายจะเทสันให้ตรึปะในบัดสตประธานด้วยวิปัสสนาตรึเลี้ยสกายจะเทเฉียมุนสันในเมียนเนี่ยอันเทไปจอบสันเฮ้ยแต่เกิดได้ตรึเธอดำบงนึงเมียนแต่ใส่ลังจะโซวิสุทธิ์แห่งสัลบริสุทธิ์ติดเทจะอุจุกาติดเทตรองนึกกิจข้างดาวมาสตประธานระบบกุศลถั่วป้องสมัยเซลเจียบาดไอตรึมาไอล้อติดเทจะอุจุกาติดเทตรองคือกรรมสกตาติดเทกรรมสกตาติดเทเมนติดเทเดเลียสกายติดเทติดเทกรรมสกตาติดเอาเตียนเป็นพอลบนบาปเมียนเจดาวนึงเพื่อกิจปีอย่างนึงเอาตรึนึกกิจข้างดาวในการปฏิบัติให้จอนสกายติดเทตื่นสันวิตรจอนโปรวิปัสนายินวิมันตอนก้าวยังก้าวมอกขนมกุมโนหรือหมววิตรจอนหรือหมวนึงđóแต่จอนโดยสามถะก็ได้จึงพิสามถะลางวิปัสสนาประกอบเนียมรูปหนึ่งพอดปีหรือหมวดังเนียมรูปวิปัสสนาจอนใบวิปัสสนาดมบงมันอะไรสามถะที่กำหนดดมบงว่าวิปัสสนาหรือสติปัฏฐานดมบงก็ได้เนียมรูปก็มันตอนประกอบเนียมรูปเมาพลิมเถอะเวทจอนสัตว์จอนบุกวลจอนเปียบริกรรมจอนเปียปัญญาตื้อจมุนสันนึ่งสกายจะเทให้จอนตื้อเราไปเวียกวดตื้อกระดาตื้อสพิเวปรมัดนึกเวียพอหลังเรายังจูดกิจเจาะดมบงเวียมันตอนพลื้สะอาดอย่างจูดสันเวียนึกเงึดเราต้องสะอาดตื้อพิบติมุกเวียพอใจหมอเราพอใจหมอนึงคือปรมัดพอดพิสกายเยอะจะเทให้เจียขณะนึงข้างดาวตรีจอนสกายยุทธเทตัวเจเจาะหน้าวิธีหน้าสมถะปัสนาก็ตรีจอนสกายยุทธเทกลมเคยได้สกายยุทธเทกีคลวนไออดเคยคลวนไอได้ในยี่ถ้าทำแม่ก็โกเลิกนะอดประกันเคยให้จิกามันประกันหนึ่งตรำแต่จิกาในยี่จิกาประกันกามันประกันหนึ่งเองแต่ประกันไอเวทรมาโถแต่ประกันไอเวทรมาโถเคยเกิดถ้าอดประกันแต่หนึ่งคือการประกันติดเทนั่งเวในขนมตัวปัญญาหนึ่งไอ้เราไม่วิปัสสนาเวอัตตัวหนึ่งแหละขณะเวอันอัตประกันหนึ่งไอ้อันมวยอันเจ้าหนูใสน่ะอันมวยนี่เวอัตประกันวิจเรียบเลยนะอันนึงเวอัตประกันอันนึงอัตตัวปะเดือบัตรคือเนี่ยได้จอนหรือโมให้ดาวตื่นจอนหรือโมดาวตื่นหนึ่งเป็นไงนะมวยพอดปีหลงว่องเรือหมดหนึ่งเนี่ยได้ปะได้บัดตำบงจอนสกายยุทธเทดอลกำรัดในวิปัสสนาเย็นการหนึ่งพอดปีสกายยุทธเทหนึ่งแต่เนี่ยได้มันปะได้บัดมันพิจิมกูดเนี่ยมันพิจิมกูดกำนัดสพิเวะและขณะพวกเนี่ยบรรดอยครูนเนี่ยอดพอดปีหลงว่องเรือหมดเลยเกิดถ้าอันอดเตอปะได้บัดอันอดพิจิมเกิดพวกนึงอันพอดปีหรือหมวเจิงอดจอนหรือหมวแต่กระดัดเนี่ยยิงภาษาหนึ่งจ้ะกูดเนี่ยกระดัดเนี่ยเวียประหลาดหรือหมวอดประกันรูปทั่วไปมาประกันเดียมทั่วสเตอันปัญญาอันกันเนี่ยอัตโนมัติสังเกตติ้งไม่เคยอันอดปะได้บ้าได้ที่อันตรำแต่สเปียทั่วอันเคยให้ยวลให้ก็นึกแต่อันเนี่ยยวลนึกแต่อันนึงอดพอดที่มีแต่เทกตะสามประโยชน์นาการขนมขณะนั้นเตยนิวรณะทั่วประโยชน์ทานกระเลกาแต่ติดทานุไซอัตตานุติเทเวียนหนึ่งขนมนึ่งเวียนได้ตรำขนมนึ่งปลุกกากิดแบบนึ่งมันเป็นเจ้ากาประจักษ์และขณะทั่วที่ประจักษ์และขณะสเปียมุยเตเจ้ากากิดโดยเพียบรวม
ជាសមូហៈជាគណៈជារួមជាការគិតឃើញរួមដូច្នេះមិនមែនជាការទៅប្រចាំដូច្នេះមិនមែនវិបស្សនាញាណដូច្នេះមិនអាចទៅលះកិលេសជាតិទាំងគិបបហណៈដោយការគិតបែបនឹងទេហើយច្រឡំថាការគិតបែបនឹងគឺតែទាំងគិបបហណៈលះកិលេសមួយគណៈអត់ត្រូវដូចគណៈនេះចឹងចាប់តុកចាប់អីអង្គុយដឹងទេដឹងកំណត់សភាវៈដែរអស់នឹងត្រឹមតែធัวដឹងហើយត្រឹមធัวទូទៅយើងគិតអញ្ចឹងកំណត់លក្ខណៈរឹងនេះបងអោនចិត្តកំណត់លក្ខណៈរឹងហើយសង្កេតរឹងហ្នឹងមើលលក្ខណៈរឹងវារឹងវានិសត្តោនិជីវោសញ្ញាអត់សត្វអត់បុគ្គលសូន្យចាក់ខ្លួនកំណត់ភាពរឹងហ្នឹងកំណត់ទៅក៏បាត់ដល់ឈប់កំណត់វាកើតវិញកើតដែរដល់តែយើងត្រឹមតែនិយាយថានឹងត្រឹមតែធัวបានកំណត់លក្ខណៈរឹងហ្នឹងណាទួលលក្ខណៈរឹងណាប្រច័ក្សលក្ខណៈរឹងនេះជានិច្ចណាហើយធាតុដតីផ្សេងទៀតប្រច័ក្សដែរហើយសភាពចិត្តវាកើតខ្វក់វិធីចិត្តលឿនចាប់តន់ណាការបានកំណត់ណាអត់កំណត់ផងបានត្រឹមមកដឹងនឹងធัวនឹងទួលលក្ខណៈទេអត់ទួលទេការដឹងបែបហ្នឹងទួលដឹងបែបសមូហៈដឹងបែបរួមចិត្តរួមនឹងត្រឹមចិត្តតែចិត្តហ្នឹងវារួចដួងប៉ុនដួងក្នុងចិត្តដែលដឹងនេះឃើញបានតន់ទេអត់តន់ទេបានត្រឹមមកដឹងចិត្តឃើញកំណត់អត់តន់សតិវាទន់និវរណៈវានៅពេញខ្លួនឯងជានិច្ចបុគ្គលទៅធៀបឧបនិតញ្ញូឃើញគេឲ្យទៅស្ថានទីស្ងាត់ដើម្បីគួតវាសិនអត់ទៅវាឡៃទៅនៅក្រៅចាប់បានវាអត់បានមិនមែនទៅហួសវិស័យទេតែវាអាចចាប់បានប៉ុន្តែអសតិវាទន់ដូចជាក្មេងអញ្ចឹងហើយទៅហ្វឹកបែបមនុស្សធំវាចាប់អត់បានហើយទៅអនុមានគិតថានឹងចាប់បានហើយយល់ហើយត្រូវហើយអស់កិលេសហើយអស់អនុស័យហើយពលត្រូវហើយច្បាស់ធัวហើយទៅគិតយើងច្រឡំធัวហើយទៅមើលគេអ្នកបប្រតិបត្តិដែលបញ្ជាក់ថាគេនឹងវាខុសវិញអញ្ចឹងទៅមើលអសទៅខ្មៅទៅសអញ្ចឹងអត់ទេដៀលទេណាវិភាគឲ្យស្ដាប់ណាបើបប្រតិបត្តិត្រូវណាមានតែស្រាលស្ដើងបើបប្រតិបត្តិត្រូវមានតែអស់ទៅមានតែវិវេកមានតែសន្តោសមានតែប្រាថ្នាតិចធ្លាប់និយាយច្រើនអត់ចង់និយាយច្រើនបច្ចៈសភាវៈវិចិត្តវាទល់នឹងសភាវៈរហូតវាមិនទៅចប់បញ្ញត្តិនិយាយច្រើនទេធ្លាប់តែច្បុកច្បល់ដើរលេងច្រើនក៏លេងដើរលេងវាបច្ចៈសភាវៈវាមានតែពេលកំណត់សភាវៈរហូតនឹងម្នាក់បច្ចៈវាទៅអញ្ចឹងធ្លាប់តែត្រេកអរក្នុងការមកគុណឃើញលឺដឹងក្លិនសោចរស់លេងសោចទូរស័ព្ទ Facebook ដើរលេងដើមលេះចោលអស់លេងចង់អានឹងម្នាក់បច្ចៈវាទៅអញ្ចឹងងាយឧទាហរណ៍ងាយស្ដាប់តែអ្នកដែលមិនបច្ចៈចេះធัวតែមិនបច្ចៈនេះលេងសើចសបាយហឺហាប្រពន្ធកូនព្រាយាដើរលេងលុយឡានច្រៀងរំសបាយហើយក៏ពោលថានឹងត្រឹមតែជាធัวអ្នកអត់ប្រច្ចៈចេះបរិយ័តហ្នឹងអ្នកអត់ប្រច្ចៈតែចេះបរិយ័តវាទៅបែបហ្នឹងមិនមែនវិបស្សនាញាណទេមិនមែនសតិប្បដ្ឋានស៊ីជំរឿនទេអត់ទេកុំទៅធៀបមួយអុក្រិតញ្ញូកុំទៅធៀបមួយអរិយបុគ្គលវិសាខាណាទៅបណ្ដឹងអត់ទេអានោះអរិយបុគ្គលទៅធៀបអត់កើតទេខ្លួនឯងជានិយបុគ្គលត្រូវយល់រឿងហ្នឹងនេះអាណាបានសតិនឹងអធិប្បាយតលោកអធិប្បាយច្រើនណាស់អាណាបានសតិនេះទាំងកាយានុបស្សនាយមុតពុទ្ធថាជាកម្ពូលនៃកាយានុបស្សនាកាយអាណាបានសតិនេះក្នុង14បព្វនេះក្នុងកាយានុបស្សនាទៅប្រធាននេះអាណាបានបព្វនេះជាបព្វកម្ពូលបព្វរៀមច្បងរបស់កាយានុបស្សនាទៅប្រធានអាណាបានបព្វអញ្ចឹងបងដាក់បព្វនេះមកមុនតែពួកយើងសម័យនេះរំលងបព្វនឹងត្រូវយល់កន្លែងហ្នឹងណាគម្ពីរណាពុទ្ធបច្ចេកពុទ្ធសព្វពុទ្ធបច្ចេកពុទ្ធសាវកាnăngវិសេសាធិកមៈទិដ្ឋធម្មសុខវិហារបតដ្ឋានាបានសតិកម្មដ្ឋាnăngវិជាបាតជាគ្រឿងបន្លុះធัวនិងវិហារធัวរបស់ព្រះពុទ្ធព្រះបច្ចេកពុទ្ធសាវកទាំងឡាយសំខាន់ណាស់អាណាបាដែលជាបាតវិបស្សនាវិជ្ជាហើយវិជ្ជាទៀតនឹងទៅមើលថែមហើយឲ្យចូលអាណាបានឹងរហូតដល់ចតុតឈានចតុតឈានហ្នឹងនៅបតិធ្វាញ៉ាំងចតុតឈានឲ្យកើតច្បាប់ឆាត់ដាក់ចតុកឈានហ្នឹងឈាន4មិនបាច់ដល់ចតុតឈានទេបឋមឈានក៏ទៅបានហើយបានបាតកាំងឈានហ្នឹង
bà ta càng cắt và thưa nơi chiến ao chỉ bạt sang kha rê sam sật và pijarana sang kha khởi như lội lược lang can vipassana mình trâm tề nơi trâm tề chiến cần trâm tề chiến đấm ọ nơi trâm tề chiến thì chiến năng chịu bài rung ngọc ni và na ao chặt ngọc miên cầm lang hơi lược lang can vipassana mơ đơn niệm rúp đấm bay liếc cái này chia bẩn tỏ nhưng chịu bài chia cậu sao bài chia cho sầm rập nơi giờ buộc cô bạch nhã tuân sau rồi bắc dương từng lại nữa hãy lục cho từ khung visot thì mẹ ao từ mơ sự cái đây lục ở thì bài tràn thì ao từ mơ khung visot thì mẹ sự cái đây cái này đi bộ dương prai bị chụp thay mau này không tràn nữa vừa miền biển tha ite achat tang vía cài ite iteng apana mat me ve chạ tát thana cái tang se sang cái tạ me ve ite mơ puộn nữa tạm bứtตัดทะอนาคตังนี่ไปเจี๊ยกันโลเนี่ยจุดเด่นเป็นเลยแต่เมื่อไทยตัดทะอนาคตังนี้ตัดทะวิสุทธิเมฆเกขนมวิสุทธิเมฆเหมือนเมาขนมวิสุทธิเมฆอนาบททะอชัตตังไอเตอชัตตังเวียนี้อัดเมียนขนมวิสุทธิเมฆอนาปานสติเตบทวิสุทธิเมฆเตสุทธิเมฆอันใหญ่อชัตตังกายขนมกายขนกลางนึงเสสังอากตังเปียเดเสเมาขนมวิสุทธิเมฆเราเลยยังปลายเมาเนี่ยขมายปลายไปไทยปลายไปอะไรนี่เว้เขาอะไรนึงบันจังไปเจี๊ยยังเอาแต่เมื่อบันยังปนะอนาคตังตัดทะเนี่ยยังปนะอนาคตังนี่ตรึกปลายทาเปียหน้าได้มันเมาหนุ่ยสดทีเนี้ยตัดทะยมนึงวินิใช้น้องเปียนุโดยต่อตัวนี้ตัดทะตรึกปลายยังเรายังปลายจังหมอนี่จะบอลวอลนะได้เมื่อขนมสตประธานโซดขนมเองได้ปลายชีวศาสตร์ใครนี่ตรึกจะศึกษาแทนรู้บรรลุสมได้ทำไมบ้านเชียนให้เสาเชียนเนี่ยวุฒิเถิดฝ่ายจังปีเชียนนึงอาซาปาซาเซวีประธานาเตเชียนดังเกียนในวีก็พิจารณาในจอลอาสาสะปัสสะประการนาเตนี่คือกำหนดโดยเนียมรูปปริเชติยินเป็นพิจารณาธรรมดาแต่ประการนาเตเนี่ยกำหนดโดยเนียมรูปนี้กำหนดจอลอาสาสะปัสสะหรือก็ในอ่องเชียนนี่สำหรับเนี่ยบานเชียนเจสมัทยินนึกอาสาสะปัสสะกรรมิเก้าเนี่ยได้กำหนดจอลอาสาสะปัสสะเนี่ยกำหนดทำให้จอลตึงหามเจงโจลเนี่ยเวสไรไอ้อาศัยวัตถุรูปอาศัยวัตถุคือกายเนี่ยกายคือกระจกายเนี่ยกระจกายเมียนมหาภูตรูปาติยรูปอดได้ตึกเพลิงก็อดจอลคือเนี่ยจอลทำเจงโจลเนี่ยเวจิจอลเวสไรได้ตึกเพลิงได้มวยมหาภูตรูปาติยรูปเวคุมเนี่ยบานจอลนั่งเวเจงโจลบานไอ้เมื่อยังเคยเตียสไรระบอกเวหรือให้ก็เคยทำเมนตรมแต่ปนังเตเวเมียนเดียมาทัวได้เวจีตีสไรเนี่ยมาทัวภาษาปัญจมกะเมียนภาษาเวทเนียสัญญาเจตนาวิญญาณอดปวดนึงจอลทำโยก็เวอดเมียนไม่เคยยังเอาวิจารณาจังเนียมรูปปังประเภทฝ่ากำนัดเนียมรูปเคยเนี่ยกำนัดเนียมรูปอ่านรูปคือจอลอาสาภาษาเนียมาทัวคือเนียมได้เจีภาษาปัญจมกะภาษาเวทเนียสัญญาเจตนาวิญญาณนึงแต่สัปัจจัยปริเยสันเต้าสวายโรปัจจัยระบบเนียมรูปนึงปัจจัยบริขารเย็นเตอก็เคยเอาวิเชียจะดำตอนหาตามใบประเดี๋ยวจะสนุกบาทให้ก็กำลังต่อเตี้ยเตะเลือกขณะเราไปทว่าเลือกหลังการไตรเลือกเชี่ยสมัครสนังเย็นแต่วิปัสสนาเย็นเวลาวิปัสสนาวัดเทนเตาจำเราในวิปัสสนาได้ก้าวไปเชี่ยอุติยะวิเยนุปัสสนาติเวเซนเนี่ยวิปัสสนาวัดเทนเตายังในวิปัสสนาเมียนอุติยะวิเยเย็นคืออุติยะไปเย็นเย็นที่บุญเนี่ยได้เชี่ยรัฐวิปัสสกะเนี่ยลางแต่วิปัสสนาลางตัวนึงลางตัวดาสไรจอลอาสาสะปัสสะรู้ไหมลางการวิปัสสนาตัวรุ่ยระโหดตัวดอลเปรหะอรหันอิตเมกัสสะเป็นการเอาเยวรหัตตั้งในเย็นนมุกขังในเจ็บจรรุ่ยจะตกเชียนในเย็นนมุกมวยจรรุ่ยจะตกระบอบพิเขาเนี่ยเพื่อนสกัดจีเยี่ยมอิตเมกัสสะเป็นการเอาเยวรหัตตั้งในเย็นของเจ็บจรรุ่ยจะตกเราโหดดอลเปรียนเปลี่ยนระบบพิเขามวยรูปมวยปัวเอกเมกาสะเอกังเอกาสะเอกังเอกาสะเนี่ยอิตเมกาสะอิเตียงหนึ่งเอกาสะเนี่ยเอกาสะนี่อัดปลายท่ามันเนี่ยทีมวยรูปทีกับทำไมยังปลายมวยรูปอัดตรงปลายท่ามวยปัวมวยกลมอนาปานสตินี้วิจิตรระบบพิเขานึ่งโจลตัวตามจรนึ่งระบบพิเขามวยปัวคลาสตรึโจลตามจรนึ่งเป็นมวยรูปดิเป็นบานแต่มารูปมองดิเวียปัวคลาสเป็นตรึโจลจรอนาปานสติกำนัดจอลนี่เองลางวิปัสสนาต่อเทียดเชียนกรรมิเกาไปลบวิเจเทียดเนี่ยแต่กำนัดองเชียน
mình cầm nát chòl à sa sa chênh bị chiên ní cầm nát ong chiên rồi bỏ sa sa pa sa sa cầm nát ong chiên trên niêm mà thua có đôi cái này cầm nát niêmรูปxoayไปใจniêmรูปเลิกลางการเรียกบรรลุพระอรหันต์จีเจาะมวยเตี้ยระบเนี่ยกำนัดอ่องเชียนได้จินเรียมาทัวระบอาสาสะปัสสะอานาปานาบเปียนี่รู้จะตุกมวยเจาะเตี้ยมวยปุ่เตี้ยวิจิเจาะอย่างสมถะเย็นนึกเนี่ยตัปทานโซดอัตถกถาไปเจงมาให้พิจารณาจอลอาสาสะปัสสะอาสาสะปัสสะเซวีประการเตจอลอาสาสะปัสสะจิรูปทัวกับว่าชินังเกียนิวีกำนัดองเชียนจีนี่มาท่อกับบ้านกำนัดบานปีกำนัดรูปมาท่อกับบ้านกำนัดนี่มาท่อกับบ้านระบบสัมมาทะยินดึกขณะวิปัสสนาในเพียงมวยบริชัยตีใบตีบวนระบบเปรมหาซีสยาดอเนี่ยก็เป็นเจ้าลุกเลิกปีกับปีมาถึงเมื่อบรรทัยอารูปมุขเฮวิปัสสนาพินิเวศเอาเย่พเยเนสัมมาทะยินนิกาสะเฮาเตการจำราในวิปัสสนาขนมอารูปทัวเนี่ยระบบสมถะเย็นนึกเนี่ยเมียนโดยเฉลิมสมถะเย็นนึกเนี่ยเราเอากำนัดเนียมมาทัวคืออ่องเชียนแต่ลูกสมัยเราเย่พูดเย็นในเย่พูดเย็นเนี่ยโดยเฉลิมคือกำนัดจึงกำนัดอ่องเชียนเจงปีเชียนกำนัดอ่องเชียนลางกันเนียมมาทัวลางการวิปัสสนาแต่ในโดยเฉลิมยังกำนัดจอลต่างหากเจงโจลนึกกับบ้านด้วยเนี่ยได้จีรูปทัวโดยเย่พูดเย็นในเนี่ยกำนัดจอลต่างหากจีรูปทัวกับบ้านแต่วิปัสสนาเย็นนึกเนี่ยรูปมุขเฮวิปัสสนาพินิวิปัสสนาพินิเวศาวการจำรานวิปัสสนาขนมรูปโทเยโพเยเนี่ยวิปัสสนาเย็นนิกาสะเฮาเตนึ่งเมียนสำหรับวิปัสสนาเย็นนึกโดยเฉพาะวิปัสสนาเย็นนึกลอยกำหนดรูปโทมุนนึ่งปรมัตถมัญจุสาสติเมมหาไดกาเตเมื่อวิปัสสนาในเพียบมวยนึ่งมาเราเอาขนมเนียมรูปปริชัยติเย็นติดเทวิสุทธิสุดที่เมียเพียบใบเต็มมือลูกเอาจับจะโตเทียโตวัฒนะได้จีรูปเติมมุนจะระบายรูปปะทัวนึงเติมมุนเอาละอัดเอาจีเรียเอาสละรูปปะทัวประกอบใช่ป่ะให้เนียมปะทัวนึงประกอบหลังนี่สุดเทวิปัสสนาเย็นนึกแต่ลูกสมัยจังก็ได้ยูรูปปะทัวนำมุกก็ได้รูปปะปรึกะฮะนึงนำมุกก็ได้แต่สมัยเราเย่พูดเย็นในเย่พูดเย็นเนี่ยโดยเช้าวิ่งจังวิ่งงี้từ mơ thêm từ sắc xả thêm rộp mơ vinh sạ mà thạ nhiên nức dù rú bật thô các bạn dồn niêm mà thô các bạn tại lâu xong đây thay dồn niêm mà thô đào dê phôi gì đấy vipassana nhiên nức dù rú bật thô chỉ môn từ làng căn niêm mà thô đào dê phôi gì này từ mơ thêmตามเปิดวิปัสสนานี่สมะสนัญเย็นปรมัตถมัญจุสาเป็นเจตธรรมยะธาปากระดังวิปัสสนาพินิเวศาวการจำรันปัสสนาตามอารมณ์ได้ประกอบเรื่องอารมณ์เนี่ยอารมณ์น่าประกอบกำหนดอารมณ์หนึ่งบานอารมณ์น่าประกอบกำหนดอารมณ์หนึ่งบานอุตหะเจงปีเชียนเมื่อหนึ่งเดียมาโทอังเชียนกับบานเจงปีเชียนเมื่อหนึ่งเดียมาโทกลายปีอังเชียนเดียมาโทกลายปีอังเชียนโดยจะสัญญาเจตนาภาษากลายปีอังเชียนได้เจปกันนกะสังขากับบ้านเจงปีเชียนเมื่อหนึ่งชอลอาสาสะปัสสะหนึ่งกับบ้านแต่อาสาสะปัสสะหนึ่งอังเชียนนี่เวประกอบใช่ปะเต็มเลยเมื่อหนึ่งกำปงเต็มเมื่อเตออารมณ์ดนตรีเวประกอบเมาการลือประกอบเมาไอเมาในขนมกาได้กำปงกำหนดนึงก็กำหนดสำเร็จลือนึงกับบ้านก็ยังยะธาปากระดังวิปัสสนาพินิเวศาวกำหนดอันหนึ่งมาเพลตีเพลเตอฉบับเฮ้ยก็กำหนดอังเชียนเทียดจออาสาสะปัสสะนึงเทียดกับบ้านสมถะยินนึกยังกำหนดจออาสาสะปัสสะกับบ้านกำหนดจออังเชียนกับบ้านกำหนดปกันนกะสังขารเซ็งรวมโจลกับบ้านกำหนดอารมณ์ได้ประกอบตามทวีต่างหลายยะธาปากระดังนี้ก็บ้านตามได้ประกอบขนมทวีต่างหลายขนมคณะนึงกับบานแต่โยเชียนโยอังเชียนจะดาวนี้เจียโกลโปรเวประกอบฉบับหรอนี่จะเจาะมวยระบบหานาปานะแบบเปียอานาปานะแบบเปียเนี่ยไอเตอชัดตังเวียกายเยกายานปัสไซวิหารเตบอดต่อมาได้เจงบอดนึงอ่ะเจียบอดบานอัปปนาให้เจงปีอัปปนาเมื่อนึอาสาสะปัสสะนึงอังเชียนบอดนึงนะบอดกันดาระบบแบบเปียนี่ตรึกจำนะ
បត់ព្រះបល័យពួកនឹងត្រូវចាំស្រួលវិនិច្ឆ័យស្រួលសិក្សាអីទេអច្ឆតាំងវាកាយេកាយានបស្ស័យវិហរតិឃើញនៅកាយក្នុងកាយជាខាងក្នុងហត្ថិវាខាងក្រៅឆតិបត្តិវាទាំងខាងក្នុងទាំងខាងក្រៅកាយនៅក្នុងអាណាបានបពៈនេះគឺខ្យល់អាសាសៈបស្សសៈឃើញការឃើញកន្លែងនេះមិនមែនឃើញខ្យល់ដូចជាបញ្ញត្តិទៀតទេគឺឃើញវាយោធាតុដូចជាបរមត្ថព្រោះបត់នេះឡើងកាន់វិបស្សនាហើយព្រោះអីព្រោះដីកាបញ្ជាក់ហើយអច្ឆតាតិអនុបស្សនាបការៈអនុបស្សនាក្នុងបទអច្ឆតៈជាដើមនេះដីការបស់មហាតបដ្ឋានសូត្រនេះបទនឹងឡើងកាន់វិបស្សនាហើយបទនឹងជាបទវិបស្សនាចាំណាបទខាងលើបទនឹងជាបទសមថៈក្នុងអាណាបានបពៈនឹងជាបទសមថៈតែបទអច្ឆតាំងវាអីទេអច្ឆតាំងវាកាយេកាយាមកនេះជាបទវិបស្សនាមើលនៅវិយោធាតុខាងក្នុងអនុមានវិយោធាតុខាងក្រៅវិយោធាតុក្នុងមើលច្បាស់ដោយបច្ចៈញ្ញាណប្រច្ចៈវាទល់លក្ខណៈវារបស់មានខាងក្នុងឃើញលក្ខណៈវិយោវិធម្មណៈភាពតឹងសមុទិរណៈកាយចេញពីនិហរណៈនាំចេញវាមើលច្បាស់ដោយវិបស្សនាញ្ញាណនាមរូបបរិច្ឆេទញ្ញាណមើលនៅបច្ច័យមើលជាដើមរួចហើយបានមើលនៅវិយោធាតុខាងក្រៅការលេងអ្នកតាមកាលអនុមានជាអនុមានញ្ញាណវាអត់ទៅបច្ចៈកើតទេវិយោធាតុក្នុងពោះអ្នកដតីនឹងវាអត់បច្ចៈទេអនុមានដោយសារបានបច្ចៈខញ្ញាណការប្រច្ចៈពីខាងក្នុងខ្លួនហើយទៅអនុមានញ្ញាណខាងក្រៅបានឃើញទេរួចហើយបានអច្ឆតបហិទ្ធិទាំងខាងក្នុងខាងក្រៅទាំងប្រច្ចៈទាំងអនុមានទៅមកបាននឹងវិយោធាតុនៅអាណាបានបពៈឡើងកាន់វិបស្សនាមើលចឹងហើយក៏ដោយសមុទយៈបត់តមកទៀតសមុទយៈធម្មានុបស្ស័យវាឃើញនៅធัวជាដែនកើតធัวជាដែនរលត់ទៅសមុទយៈធម្មានុបស្ស័យវាធัวដែនកើតវិយៈធម្មានុបស្ស័យវាធัวដែនគុណរលត់សមុទយៈវិយៈធម្មានុបស្ស័យវាធัวទាំងរលត់ទាំងកើតឲ្យមើលវិយោធាតុនេះអាសាសៈបស្សសៈអាស្រ័យក្តោងច្រមុះអាស្រ័យក្រច្ចកាយគឺមហាភូតរូប3ដតីទៀតនិងឧបាទាយរូបដតីក្រច្ចកាយនឹងរុនច្រមុះនេះហើយនឹងចិត្តជានាមធម៌នេះបើអត់ពួកនឹងទេវិយោធាតុចេញដាក់ចូលខ្យល់ដង្ហើមនេះវាអត់កើតទេអញ្ចឹងចិត្តជាដើមហ្នឹងមហាភូតរូបដតីទាំងអស់ហ្នឹងវាជាបច្ច័យវាជាទីអាស្រ័យធ្វើឲ្យវិយោធាតុចេញចូលបាននឹងជាសមុទយៈធัวជាដែនកើតសមុទេតេអេតាស្មាតេសមុទយោដីកាបញ្ជាក់អញ្ចឹងធัวជាដែនកើតដោយអបាទានសាធនៈមិនមែនប្រែថាធัวគឺការកើតឡើងអត់ប្រែអវធិរណៈគឺការកើតឡើងជាភាវសាធនៈទេតែជាអបាទានសាធនៈជាដែនកើតសំដៅដល់បច្ច័យធัวដូចជាបច្ច័យនេះសមុទយៈវិយៈធម្មានបទសមុទយៈវិយៈធម្មាននេះឡើងកាន់ឧទយបញ្ញាញាណហើយសមុទយៈកើតវិយៈកើតរលត់ឧទយបញ្ញាញាណការកើតការរលត់ឃើញទេសមុទយៈនេះឧទយបញ្ញាញាណនេះបានមកពីណាបានពីនាមរូបបរិច្ឆេទញាណបច្ចយៈបរិក្ខហញាណក្នុងបទអច្ឆតអិទេអច្ឆតតាំងវាកាយេកាយានបស្ស័យខាងដើមនឹងឯងបន្ទាប់គ្នានឹងឯងស្ដាប់ឲ្យតន់ណាអិទេអច្ឆតតាំងវានេះនាមរូបបរិច្ឆេទញាណបច្ចយៈបរិក្ខញាណវាចូលទៅហើយសមុទយៈធម្មានុបស្ស័យវាវិយៈធម្មានុបស្ស័យវាសមុទយៈវិយៈធម្មានុបស្ស័យវាបទបន្ទាប់នេះប្រយោគបន្ទាប់នេះជាឧទយបញ្ញាញាណបស្សនាញាណឲ្យតន់ញាណនឹងត្រូវឡើងទៅដំដាប់ព្រោះលោកបញ្ជាក់ហើយវិបស្សនាវត្តធេនតោញ៉ាំងវិបស្សនាកើតទៅតាមលំដាប់តាំងពីឧទយវិញ្ញានុបស្សនាតិវសេនឧទយបញ្ញាញាណជាដើមទៅដោយការបញ្ជាក់អញ្ចឹងវាត្រូវទៅចេញបទវិបស្សនាញាណទៅមិនត្រឹមតែឧទយបញ្ញាញាណទេភង្គញាណឡើងទៅភយតោបឋានញាណឡើងទៅរហូតដល់សង្ខារូបេខញ្ញាណអញ្ចឹងដល់សង្ខារូបេខញ្ញាណបទហ្នឹងវាត្រូវដេញទៅអញ្ចឹងវិបស្សនាញាណកើតឡើងដល់តែវិបស្សនាញាណកើតនេះកើតចេញពីសមថៈនាំមុខអាណាបានបពៈសមថៈនាំមុខសិនឃើញសមថៈផ្នែកនាំមុខនេះជាកាយានុបស្សនាបែបសមថៈនាំមុខនេះសមថៈបក្ខិកាកាយានុបស្សនាសម្ភវតិដីកាវិជាកាយានុបស្សនាដែលជាចំណែករបស់សមថៈអាណាបាណាតិវសេនដោយអំណាចអាណាបានសតិដោយអំណាចអាណាបាណៈនេះវាជាចំណែកសមថៈបានចេញពីសមថៈឡើងកាន់ចំណែកវិបស្សនាអញ្ចឹងបទអតិអច្ឆតាំងវាមកនេះរហូតដល់សមុទយៈវិយៈធម្មាមកនេះ
សុទ្ធតែជាបត់ឡើងការវិបស្សនាញាណមកហើយញាណនឹងរុញមកតាមលំដាប់លើកមកតាមលំដាប់តាមក្រសែនៃធម៌រុញលំដាប់ញាណឡើងមកតាមលំដាប់ជាវិបស្សនាញាណរហូតឡើងទៅដល់បត់អតិកាយោទិវាបណសសតិបច្ចុប្បន្នតាហោតិសតិរបស់ភិក្ខុនោះតាំងនៅចំពោះមុខថាត្រឹមតែកាយប៉ុណ្ណោះដែលមានអតិកាយោវៈអត្ថកថាបជាអតិកាយោវៈមានវៈស័ព្ទពុទ្ធិកាមានវៈទេនឹងបានដាក់វៈអេវៈអវៈធារណៈមកទៀតណាអេវៈផលន័យនឹងត្រូវចូលមកទៀតកាយនេះប៉ុណ្ណោះដែលមានគឺឲ្យដឹងថាត្រឹមតែរូបដែលជាបរមត្តវាឡើងការវិបស្សនាហើយអញ្ចឹងឃើញត្រឹមតែបរមត្តកុំឃើញបញ្ញត្តិកុំឃើញសត្វឃើញបុគ្គលអត្ថកថាបជាមិន10បទអ្នកសត្វតោអត់មានសត្វអ្នកពុកលោមិនមែនបុគ្គលអ្នកអត្ថិមិនមែនស្ត្រីអ្នកពុរិសោមិនមែនបុរសអ្នកអត្តាអត់មែនខ្លួនអ្នកអត្តនិយ៉ាងមិនមែនរបស់ខ្លួននាហੰមិនមែនយើងអ្នកមមៈមិនមែនរបស់យើងអ្នកកោចេមិនមែននរណាអ្នកកាសចេមិនមែនរបស់នរណា10បទឲ្យឃើញត្រឹមតែកាយកុំឃើញក្នុង10បទហ្នឹងក្នុងកាយនេះអត់មានទេមានតែកាយគឺរូបអាណាបាណៈនេះគឺខ្យល់និងធាតុដតីទៀតអាស្រ័យខ្យល់ឲ្យឃើញអញ្ចឹងវិបស្សនាញាណវាឡើងមកអញ្ចឹងសត្វបរមត្តវិបស្សនាញាណសត្វបរមត្តយាវតេវៈញាណមត្តាយៈបរិសតិមត្តាយៈយាវតេវៈនេះជាការកំណត់ថាសតិដែលកំណត់ថាត្រឹមតែជាកាយមិញនេះញាណមត្តាយៈដើម្បីមានញាណជាប្រមាណដើម្បីឲ្យញាណនឹងវាកើតឡើងថាកថាបជាអបរាបរាំងឧត្តរុត្តរិឲ្យញាណនឹងវាកើតឡើងរឿយបរិសតិមត្តាយៈឲ្យសតិវាកើតឡើងរឿយអធិប្បាយយ៉ាងពេលដែលកំណត់ធាតុដីបានមួយខណៈនេះយកធាតុដីកំណត់រឿងបានមួយខណៈហើយកំណត់ទៀតកំណត់ទៀតវិបស្សនាជីវ័នដួងទី1នេះមានសតិក្នុងនឹងសតិប្បដ្ឋានមានបញ្ញាវិបស្សនានៅក្នុងនឹងសតិនេះវិជាឧបនិស្សយៈសំខាន់ណាស់ដល់បញ្ញាសតិក្នុងដួងទី1នេះវិជាឧបនិស្សយៈសំខាន់ណាស់ដល់សតិក្នុងដួងទី2ដួងទី3ដួងទី4ឃើញទេអាសតិដួងទី1នេះជួយដល់បញ្ញាក្នុងដួងជាមួយគ្នាហើយក៏ជួយដល់សតិនិងបញ្ញាក្នុងដួងទី2ឲ្យវាកើតទៅឧត្តរុត្តរិឲ្យវាកើតឡើងអញ្ចឹងហើយវារុញទៅដល់7ដួងសតិក្នុងវិធីវិបស្សនាវិធីមួយនេះវារុញដល់វិបស្សនាវិធីទី2ទី3ទី4ទៅវាជួយគ្នាអញ្ចឹងសតិប្បដ្ឋាននេះណាដែលកំណត់ឃើញតកាយនឹងណាវាជួយរុញសតិខាងលើទៀតឲ្យឡើងសតិដែលកំណត់នេះមិនមែនកំណត់ដើម្បីបានអីទេកំណត់ដើម្បីជាឧបការៈអាសេវិតៈការសែភាវិតៈការចម្រើនភុលិកតៈធ្វើឲ្យច្រើនដើម្បីវាជួយទៅខាងលើទៀតឲ្យវាកើនឡើងលំដាប់ញាណនឹងវាឡើងកើនឡើងឃើញទេបានលោកសម្ដែងញាណមត្តាយៈដើម្បីប្រយោជន៍ដល់ការកើតនៃញាណក្នុងដួងដតីជីវ័នដតីដើម្បីបដិសតិមត្តាយដើម្បីសតិដតីវាឡើងលំដាប់អញ្ចឹងគួតវាឲ្យវាឡើងតាំងពីខាងក្រោមទៅវាជួយរុញគ្នាទៅតាមលំដាប់សតិខាងក្រោមឃើញត្រឹមតែកាយសតិខាងលើរត់ទៅឃើញកាយសតិខាងលើរត់ទៅឃើញកាយឡើងតាមលំដាប់វារឹងទៅអញ្ចឹងសតិក្នុងនាមរូបបរិច្ឆេទញាណវាជួយរុញសតិក្នុងបច្ចយបរិក្ខញាណសតិក្នុងបច្ចយបរិក្ខញាណវាជួយរុញសតិក្នុងសមសនញាណវាឡើងទៅតាមលំដាប់សតិជាលោកយៈជួយទៅដល់សតិជាលោកតរៈវាទៅអញ្ចឹងនេះក្នុងបទថាយាវតេវញាណមត្តាយៈនេះបរិសតិមត្តាយៈនេះបទនេះសំខាន់ណាស់លោកយៈញាណឡើងទៅតាមលំដាប់អញ្ចឹងឃើញទេដល់សង្ខារូបេខញាណវាឡើងទៅអញ្ចឹងក្នុងបទហ្នឹងវារុញទៅតាំងពីក្រោមទៅលើអានេះសតោចវិហរតិមិនអាស្រ័យតណ្ហាទិដ្ឋិអ្នកជាកិញ្ចលោកេបាតិយតិអត់ប្រកាន់អ្វីតិចតួចក្នុងលោកជាបទឡើងកាន់មគ្គផលហើយអរិយមគ្គអរិយផលហើយកាត់អនុស័យកិលេសដោយសមុច្ឆេទបហានៈទៅហើយតែបទខាងក្រោមនេះជាលោកយៈវិបស្សនាអានេះសតោចវិហរតិអ្នកជាកិញ្ចលោកេបាតិយតិជាបទឡើងកាន់លោកតរៈមគ្គទៅហើយលោកុត្តរមគ្គអាស្រ័យលោកយៈវិបស្សនាពី
ខាងដើមទៅលោកកយៈវិបស្សនាក្នុងអាណាបាណបពៈនេះអាស្រ័យអាណាបាណបពៈអាណាបាណខ្យល់ទាំងហើមយកជាសមថៈជាបាតវិបស្សនាអាស្រ័យសមថៈនេះឯងជាបាតទៅក្នុងអាណាបាណបពៈនេះលំដាប់វាទៅតាមលំដាប់តាំងពីសមថៈវិបស្សនាខាងក្រោមដល់វិបស្សនាខាងលើរហូតដល់អរិយមគ្គទៅតាមលំដាប់នៃទេសនានឹងទៅហៅថាជាច្រកមួយច្រកនៃការរួចចាក់ទុកវាដេញលំដាប់ទៅអញ្ចឹងវារួចចាក់ទុកទៅតាមលំដាប់វាអញ្ចឹងនឹងមកលោកសម្ដែងចតុសច្ចៈវិសេណឧសកិតវាភិក្ខុដែលព្យាយាមដោយសច្ចៈចតុសច្ចៈកម្មដ្ឋាននេះនិបតឹងបាបណាតេដល់នៃការរួចចាក់ទុកវិជាចតុសច្ចកម្មដ្ឋានការបដិបត្តិកម្មដ្ឋាននេះហៅថាសតិប្បដ្ឋានភាវនាចម្រើនសតិប្បដ្ឋានក៏បានហៅថាវិបស្សនាភាវនាចម្រើនវិបស្សនាក៏បានហៅថាចតុសច្ចកម្មដ្ឋានភាវនាចម្រើននៅកម្មដ្ឋាសច្ចៈទាំង4ក៏បានសតិប្បដ្ឋាននេះអាណាបាណបពៈបញ្ជាក់បន្ថែមអាណាបានេះមានក្នុងសាសនានេះប៉ុណ្ណោះអាណាបាណដែលជាវិបស្សនាបាតកៈបាតវិបស្សនានេះអ៊ីបមេវៈហេកម្មដ្ឋានังភាវេធ្វាសពេបិសមាសម្ពុទ្ធាសមាសម្ពោធឹងអធិគាចន្តិព្រះសមាសម្ពុទ្ធជាម្ចាស់គ្រប់ព្រះអង្គចម្រើនកម្មដ្ឋាននេះឯងគឺអាណាបាណកម្មដ្ឋាននេះហើយបន្លុះនៅសមាសម្ពោធិញ្ញាណព្រះសមាសម្ពុទ្ធគ្រប់ព្រះអង្គអត់ចោលមុននឹងត្រាស់ដឹងត្រូវចម្រើនអាណាបាណសតិកម្មដ្ឋាននេះអាណាបាណភាវនានេះត្រូវចម្រើនគ្រប់ព្រះអង្គអញ្ចឹងទៅលោកសម្ដែងថាមុទ្ធភូតាំងជាកម្ពូលនៃកម្មដ្ឋានអរិយមគ្គសៈបាតតភូតោយ៉ាងសមាធិនេះជាបាតនៃអរិយមគ្គនិងបរមត្ថមញ្ជុសាវិសុទ្ធិមហាដីកាអាណាបាណសតិទៅមើលជាបាតរបស់ព្រះអរិយមគ្គនេះអាណាបាក្នុងសាសនានេះកុំយកច្បល់ជាមួយសាសនាដទៃកុំយកច្បល់ជាមួយនឹងមុនព្រះអង្គត្រាស់ដឹងអត់មែនទេមានលំដាប់នេះជាសមាធិគុណសមាធិខណ្ឌសំខាន់ណាស់សិលសមាធិបញ្ញានេះបរិស័យសមាធិខណ្ឌនេះយ៉ាងម៉េចខ្លះទៅថាម៉េចចម្រើនសមាធិវាខុសវាជាប់សកាយទិដ្ឋិដោយពោលពីខាងដើមហ្នឹងរឿងជន់លិមួកហ្នឹងវាដំបងវាយ៉ាងម៉េចដោយពោលពីដើមហ្នឹងបើសមាធិសកាយទិដ្ឋិកុំធ្វើទៀនសកាយទិដ្ឋិជាងសមាធិសិលសកាយទិដ្ឋិជាងសមាធិកុំធ្វើទៀនធ្វើសិលអត់មែនវិបស្សនាកាយទិដ្ឋិទាំងអស់សមាធិនេះគ្រាន់រងាប់និវរណៈទៀនរងាប់និវរណៈមានបានទេណាបានតែគណៈឲ្យទៅតែសមាធិនេះរងាប់និវរណៈបានក្នុងគណៈដែលចូលសិលក៏ដូចគ្នារងាប់និវរណៈមានបានសមាធិមានទម្ងន់ជាងទៀនជាងសិលទៀតតែឲ្យសមាធិខុសតែឲ្យទៀនសិលត្រូវអានេះវិភាគឲ្យស្ដាប់ទេណាមិនបន្ទោសទេកំពូលថាវាខុសអញ្ចឹងវាត្រូវក្នុងសាសនានេះតាមលំដាប់សិលសមាធិបញ្ញាជាលំដាប់ដល់គ្នាឧបការដល់គ្នាអត់ខុសទេតែធ្វើឲ្យត្រូវតាមគម្ពីរតាមព្រះពុទ្ធដីកាកុំខុសកុំសមាធិ3ឆ្វេង3ស្ដាំសមាធិក្នុងអាណាបានេះមានលំដាប់លំដោយល្អណាស់ដូចច្រាំងមហាសមុទ្រចុះទៅមានចម្រៀលជំរឿទៅតាមលំដាប់លំដោយជំនាញទី1ទី2យ៉ាងហ្នឹងចាំងពីសមថៈឡើងវិបស្សនាខាងដើមដល់វិបស្សនាខាងលើដល់មគ្គដល់ផលនិវត្តទៅតាមលំដាប់ជាច្រករួចទុកមួយច្រកដ៏សំខាន់ណាស់ឲ្យយល់អញ្ចឹងណាឲ្យយល់ពីកិច្ចសារៈសំខាន់របស់អាណាបាណបពៈនេះវាសំខាន់ណាស់ខាងដើមនៃកម្មដ្ឋាន21កម្មដ្ឋានខាងដើមនៃកាយានុបស្សនារៀមច្បងនៃកម្មដ្ឋានក្នុងកាយានុបស្សនាគម្ពីរសម្ដែងអញ្ចឹងមុទ្ធភូតាំងកាយានុបស្សនាយមុទ្ធភូតាំងជាចម្បងក្នុងកាយានុបស្សនាធ្វើឲ្យត្រូវកុំឲ្យសមាធិខុសអានេះនិយាយផ្លូវត្រូវណាដែលចង់និយាយនេះសមាធិសាសនាសមាធិតាមគម្ពីរតាមតម្រាតាមគ្រូបាអាចារ្យវងតំណត្រឹមត្រូវឡើងបាតវិបស្សនារួចចាក់ទុកនេះសមាធិត្រូវអញ្ចឹងមិនសមាធិទៅឃើញនរកឃើញទេវតាជាប់ក្នុងសេចក្តីសុខនិមិត្តជាប់សេចក្តីសុខសមាធិទៅព្រហ្មលោកទៅអីណានេះ3ឆ្វេង3ស្ដាំមិនសមាធិបែបហ្នឹងទេដល់ឲ្យត្រូវរកគ្រូឲ្យត្រូវគម្ពីរឲ្យត្រូវរកផ្លូវឲ្យត្រូវសមាធិត្រូវនេះសមាធិសំខាន់ណាស់ក្នុងសាសនានេះអត់មានទៅ3ឆ្វេង3ស្ដាំទេយើងឃើញតែសមាធិ3ឆ្វេង3ស្ដាំខុសឃើញនរកឃើញទេវតាជាប់នេះជាប់នោះទៅយើងទៅថាសមាធិសិតតែខុសយើងទៅរកអារបស់ខុសហ្នឹងមកបដិសេធរបស់ពិតនេះមកវាយតម្លៃរបស់ពិតមិនត្រូវទៅរកអារបស់ពិតតាមគម្ពីរត្រូវមើលរកគ្រូដែលច្បាស់លាស់តាមគម្ពីរមកបរៀនអាណាបាហ្នឹងសំខាន់ណាស់ត្រូវទៅសិក្សានេះអាណាបាណបពៈមិនអស់សេចក្តីទេច្រើនណាស់គ្រាន់តែជាពន្លឺ
ទៅសិក្សាថែមចិត្តនឹង2 ម៉ោងទៅហើយជាស្រ័យរាងកាយវាទន់ដោយជំងឺជាង2 ឆ្នាំមកហើយតម្រាំតែសំដែងថ្ងៃនេះបានក៏ប្រើពេលយូរមិនមើលយូរអីទេរាងកាយវាមិនអំណោយផលតម្រាំតែអាចត្រួតត្រងបាននឹកឃើញថាជាប្រយោជន៍ដល់អ្នកបដិបត្តិអ្នកសិក្សាមិនមែនដើម្បីវាយប្រហារឬក៏បៀតបៀនខាងណាទេចង់សំដែងជួយដោយបំណងល្អបន្តទៀតថ្ងៃនេះត្រូវចប់កាយានុបស្សនា14 បព្វៈបព្វៈបន្តអរិយាបថបព្វៈពុណចៈប្រាំងភិក្ខវេភិក្ខុមនាភិក្ខុទាំងឡាយរឿងដតីនៅមានទៀតបព្វៈដតីនៅមានទៀតសតិប្បដ្ឋានដតីនៅមានទៀតគេឆន្ទោវេគេឆាមិតិវិជានិតិភិក្ខុដើរក៏ដឹងច្បាស់ថាអញដើរទេតោវេទេតោមហិតិវិជានិតិឈរក៏ដឹងថាអញឈរនិសិនណោវេនិសិនណោមហិតិវិជានិតិអង្គុយក៏ដឹងថាអញអង្គុយសយាណោវេសយាណោមហិតិវិជានិតិដេកក៏ដឹងថាអញដេកយថាវេបនសកាយោបនិហេតោហោតិកាយរបស់ភិក្ខុនោះតាំងនៅដោយប្រការណាតថាតថានាំងបជានិតិតាមច្បាប់ឆាប់សង្គីយានីក៏ដឹងច្បាស់នៅកាយនោះដោយប្រការនោះអរិយាបថ4ដេកដើរឈរអង្គុយវាសំខាន់យ៉ាងម៉េចពេលយើងដើរនេះយើងអត់កំណត់នេះអត់មានវិបស្សនាញាណកើតណាដូចយើងដើរធម្មតាដោយការស្រឡាញ់ការស្អប់អរិយាបថដើរនេះវាកើតពីវិយោធាតុដែលធ្វើកិច្ចឲ្យបតវ័យធាតុវាតឹងវារឹងវិយោធាតុនោះវាមានវិធម្មណៈធ្វើលក្ខណៈតឹងទៅធ្វើកិច្ចបតវ័យធាតុនៅក្នុងសរសៃហ្នឹងឲ្យរឹងទាញជើងដើរក្រេកក្រក់ទៅមុខទៅក្រោយបានឃើញធាតុទាំង3ទៀតក៏វានៅក្នុងហ្នឹងដល់អញ្ចឹងវិយោធាតុវាកើតពីចិត្តស្រឡាញ់លោភៈអញ្ចឹងទៅក៏ដើរទៅមើលរបាំរបែងដើរទៅសបាយសើចលេងកាកាយអរិយាបថដើរហ្នឹងវាកើតពីលោភៈចិត្តហ្នឹងវាបានកំណត់អរិយាបថដើរទេអត់ទេតែអរិយាបថដើរកើតពីលោភៈចិត្តបានកំណត់អរិយាបថដើរអត់ទេតែលោភៈចិត្តមាននៅសញ្ញាទេមាននៅសញ្ញាលោភៈចិត្តនឹងមានការដឹងទេដឹងតែអញដើរដឹងតែចាំតែអញដើរចាំតែលើកជើងដើរទៅមើលរបាំរបែងដើរសើចលេងការដឹងបែបហ្នឹងអត់ជាការដឹងក្នុងសតិប្បដ្ឋាននេះទេនឹងដឹងដោយលោភៈវាដឹងអារម្មណ៍ដើរដឹងការដើរធម្មតាដឹងបែបលោភៈទោសៈដើរបែបខឹងដឹងតែអញដើរដឹងតែទោសៈអត់បានកំណត់អរិយាបថធាតុដើរដីទឹកភ្លើងចោលទេដឹងត្រឹមតែអរិយាបថហ្នឹងដើរធម្មតាដោយសញ្ញាការចាំការដើរបែបហ្នឹងអត់មែនជាការកំណត់ដោយវិបស្សនាឬសតិប្បដ្ឋានទេអត់ទេការដើរមួយទៀតការដើរមួយបែបទៀតដើរដោយសតិដែលជាវិបស្សនាសតិប្បដ្ឋានសតិជាសតិប្បដ្ឋានហើយនឹងការកំណត់នេះឃើញអ្នកដើរចង្ក្រមលើកជើងកំណត់ការលើកឈានកំណត់ការឈានមើលនៅធាតុដែលវាធ្វើកិច្ចបន្តិចទៀតនឹងអធិប្បាយអរិយាបថចង្ក្រមលក្ខណៈការចង្ក្រមនេះមើលនៅធាតុការលើកមួយនេះវាធាតុដីធាតុខ្យល់ធាតុទឹកធាតុភ្លើងវាធ្វើកិច្ចសតិនេះវាសម្បយុទ្ធជាមួយបញ្ញាវិបស្សនាជីវ័ននេះវាកំពុងកំណត់ធាតុសពតនវាជាអារម្មណបច្ច័យធាតុមួយវាយោធាតុទេជោធាតុដែលលើកអីជាដើមវាជាអារម្មណបច្ច័យរបស់វិបស្សនាជីវ័នវាទល់គ្នាជាលក្ខណៈហើយក៏ការដើរកម្រើទៅក្រឹកចេញពីវិបស្សនាជីវ័នបស្សនាជីវ័នក៏កំណត់ជាអារម្មណបច្ច័យឃើញវាបានកំណត់វាឃើញវាទល់លក្ខណៈមួយមកក្រឹកនៃការដើរអត់ឃើញសត្វបុគ្គលដើរទេខណៈហ្នឹងដែលកំណត់ហ្នឹងណាអត់ឃើញទេអញ្ចឹងមកលោកត្រូវដើរយឺតដើរលឿននេះវាចាប់ធាតុអត់តាន់វាកំណត់ដីទឹកភ្លើងខ្យល់អត់តាន់លក្ខណៈដីទឹកភ្លើងខ្យល់កំណត់អត់តាន់កំណត់បានទៅវិជ្ជមានបញ្ញត្តិនេះដីនេះទឹកនេះធម៌នេះធម្មៈវាកំណត់បានទៅវិជ្ជមានបញ្ញត្តិជាសមូហបញ្ញត្តិវាកំណត់បានទៅអញ្ចឹងវាកំណត់លក្ខណៈអត់តាន់សភាវៈអត់ឈ្មោះកំណត់អត់តាន់វាដើរលឿនណា
ngôi lươn dây lươn đời chẳng là từ dứ đâm mấy tới cầm nót lẹ khả nạ nưng đọ cầm nót khả nạ nưng cả đăng bám nưng chỉ cả đăng đọ nữa tạ sanh nhá chỉ cả đọ nữa tạ sanh nhá nưng mà lúc sông đáy sát tu bật thân nợ bạ chia hạ tệ cả đăng thầm đã ắt lẹ bàn này nơi cả sông con thay chỉ sátแต่cả đăngระบอบพิโคนี้sát tuบật thân bạ chia hạ tệ rồi mình lẹ nơi cả châu tư và cả thay chỉ sátบุคคล hay có อัตตสัญญาโอเคได้แต่ดอกในอัตตสัญญาเอริยาบทดาเกชันต่อนี่เอริยาบทดาได้มันตอนกำหนดกาดาก็ดังแต่อาตมาอันดาเกชันต่อเอริยาบทดาได้มันตอนกำหนดเกชามิเอริยาบทดาได้กำหนดหังนี้ยืงนี้จีเปียปัญญาติยืงดังอาตมาอันดังตะโลนอันกำปงดาเกชามินี่ยืงขนมที่นี้คือวิปัสสนาจีวรแต่วิกำปงแต่ดังในเอริยาบทคือกาดาเกชะนี่เกเมเทียดและองทอระบบเกอริยาดานี่คือวิโยเทียดจีประเทียนบรมจมวยหนึ่งเทียดเดตีเทียดได้เวก้าวจมวยคะแนนให้กระเทยcáchดาวเถอะยังหาทัดดาวเถอะจากองทอระบบเกเมเทียดนึงบรรดาปวดเทียดปวดหนังองทอระบบอาหังเนี่ยก็คือวิปัสสนาจีวรมหากสลnhiên là xăm bị chốt cùng bông thơ cách khơi nơi thiệt nữa anh nhưng tới lơ trường lớn đã trường choประกอบ lệ khả năng thiệt từng từ dứt na bàn chập lệ khả năng bộ nâng bàn đào đang trường xuôi trường xăm đào lườn chập lệ khả năng thiệt đây tự lưng cho lệ khả năng rừng lệ khả năng đào lệ khả năng tuôn lệ khả năng từng ở đang chập bàn này chập ở bàn thì chập ở bàn thì đào lươn này chập ở bàn thì bàn thì kịch thà nâng râm diện đây nâng mền anh nâng châm tới chụp phiêu chắp bàn thì chứ sớm hạ bánh nhát với chấm miên là bánh nhát chắp sập phiêu vẽ lệ khả nặng rồi bỏ thô ắt bàn thì đào lươn chắp ắt bàn thì ní sờ râm này dễ buộc cô để tuần chơi sờ tệ tầm bông ní bạn để bắt tầm bông chảo chắc mà lộ ở đào dứt Eria bát thạ bạp bẹ Eria bát được tây tiết ở đây kia lộ ở thì bài chắc mà lộ tăng xung đua cao kia chỉ tệ nên là đa cả sạ kệ mà nén đa cả đa nó bỏ nhà ná cần carana đã ban pro vậy cao kia chỉ tệ suro kata nẹt thưa nên là đa suro mà cha nẹt suro kata nẹt thưa ắt miên là đa thì cao kia chỉ tệ ắt miên là đa thì miên từ thiết thưa cách nó bỏ thiệt thiết thưa cách nó bỏ thiệt cả sạ kệ mà nén cả đa nó bỏ nhà suro mà cha nó bỏ đầm nào nưng chia nó bỏ nhà ắt miên mà cha thì cả đa nưng chỉ thiết thưa cách nó bỏ thiệt thiết thưa cách nó bỏ thiệt cần carana đã ban pro ấy có pro thiệt với chui thiệt chia bạch chay đó thiệt đây tức lưng cho nó với chia bạch chay này chui này nhưng lâu ở khơi lệ khả nạ bộ nâng nông Eria bát thạ bạp này ở khơi thiết sập phiêu viện đây tức lưng cho nó dương khơi nó đào rằng này khơi chẳng đấy đây các la tạ thiệt rừng khơi này lưng ôn hạt tạ cho vật tham phản thiệt tầng khơi này ăn khơi gì chẳng mà lâu xong đây ở đau dứt ở cầm nót ở đôi chỉ lệ khả năng lâu chứ vì dứt à nó mấy cầm nót thiệt bộ nâng ở dương ăn vô lốc dương từ sỏi lỗ đau anh cho bật thua của cô cho bạch đau cơm chừng thầy dây nó ăn vô sập hiệu vậy thua ăn vô lệ khả năng cả từ bạch chạ sập hiệu vậy ăn thọp bạ để bắt à ăn thọp bạch chạ đó nhưng mà ăn vô nó tới mơ tầm lại vay tầm lại nữa để thở nữa cột thằng nào cả tô rất là cả ba cả tô ấy từ kịch thằng nó sẽ bằng cọp thua sẽ từ thua miên thua na thua miên tại vì pasana nhiên cầm nọt thiết nữa thằng nạ mà khả nạ để lâu cầm nọt bán miên tại thầm mẹ thua cách thầm mẹ lê ăn nó say chia khả nạ nữa nhưng sát bục quên là thua giờ người ta tại vì từ khơi ta nâng chỉ sát bục quên từ thua nâng chỉ sát bục quên từ bằng cọp thua giờ người ta về chọp cái này giờ nó về chọp lừa mộ cái này nó về phật lừa mộ chia bàn đào rồi dương nó bị chọp là một với dương vào ăn vô dương với chọp cru dương với chọp từ thệ màu ở đâu từ thơ khơi thả nâng việc khẩu với dương bưng riêng cái này khẩu mong chẳng chiêng sam sai sao làm hả đôi bị vô bị đau nhưng về trình này giờ bục quân sẽ tệ về tuấn
បានវាត្រូវការសភាវៈពួកហ្នឹងហើយអត់មានក្រៅកម្ពីទេកម្ពីសម្ដែងទាំងអស់អេរិយាបថដេកដើរឈរអង្គុយរហូតដល់កាយនេះតាំងនៅយ៉ាងណាក៏កំណត់យ៉ាងនោះអានឹងសំដៅដល់កាយដែលវាកម្រើកវាធ្វើអេរិយាបថដតីក្រៅពីដេកដើរឈរអង្គុយក៏កំណត់គ្រប់អេរិយាបថគ្រប់ការកម្រើកគ្រប់ចលនាដូចយើងកម្រើកបន្តិចធាតុវាប្រកបតឹងធាតុវាប្រកបរឹងឃើញទេធាតុវាប្រកបក្តៅតាមមួយតន់គ្រប់អារម្មណ៍ទាំងឡាយហ្នឹងទៅវាជាបច្ច័យដល់វិបស្សនាញាណអាចឡើងកម្រិតអាចបន្លុះទុកខណៈកម្រើកបន្តិចហ្នឹងខណៈងាកបន្តិចហ្នឹងវាត្រូវបច្ចៈរួចចាក់ទុកបានយើងបានកំណត់នេះអត់កំណត់ហ្នឹងណាជីវិតចាំថ្ងៃយើងអត់កំណត់អញ្ចឹងហ្នឹងណាបានឃើញនឹងត្រឹមជាធัวត្រឹមជាធัวនឹងជាសមូហបញ្ញត្តិធัวហ្នឹងវាប្រជុំវាមិនដឹងធัวស្អីវាមិនដឹងលក្ខណៈស្អីវាដឹងតែធัวអត់ត្រឹមតែរូបនឹងរូបស្អីអត់ត្រឹមតែដីបានលក្ខណៈដីទៅអត់ហ្នឹងណាហើយទៅគិតថានឹងបច្ចៈធัวយល់ដោយការអនុមានដោយការគិតតែមិនមែនដោយបច្ចៈខញ្ញានទៅប្រច្ចៈខណៈវាមួយការបច្ចៈខណៈនឹងយឺតណាស់ដោយពិខុក្នុងបាត់សង្ឃាទិសេសលោកដើរយឺតអសជិបណបេសកៈសម័យនឹងមានវិខោមួយអង្គលោកដើរទៅយឺតដល់អ្នកស្រុករហូតទៅសោចចំអកលក់លុយលោកមិនដូចលោកម្ចាស់អញអសជិបណបេសកៈសបាយអញ្ចឹងចុះលោកដើរយឺតជាងស្អីលោកកំណត់ធាតុកំណត់កម្មដ្ឋាននេះវាមានរឿងមកអញ្ចឹង